បន្ទាប់ពីការផ្ទុះឡើងដំបូងនៅឆ្នាំ2020វីរុសខូចចាប់ផ្ដើមផ្លាស់ប្ដូរសែនដែលធ្វើឲ្យមិនអាចរកឃើញថ្នាំព្យាបាលបានអត្រាមរណភាពកើនឡើងដល់56ហើយចំនួនអ្នកស្លាប់ទូទាំងពិភពលោកកើនដល់110លាននាក់មានតែពលរដ្ឋដែលមានភាពស៊ាំមួយចំនួនតូចប៉ុណ្ណោះដែលត្រូវបានអនុញ្ញាតឲ្យចាកចេញពីផ្ទះរបស់ពួកគេដរាបណាពួកគេពាក់ខ្សែដៃដែលសម្គាល់ពួកគេថាជាបែបនេះមនុស្សគ្រប់គ្នាត្រូវបង្ខំចិត្តវាស់សីតុណ្ហភាពតាមទូរស័ព្ទដៃរបស់ពួកគេជារៀងរាល់ព្រឹកហើយអ្នកដែលមានគ្រុនក្តៅសម្បីតែបន្តិចក៏ត្រូវបានបញ្ជូនទៅតំបន់ចាត់តលេសាប់ដែលគេស្គាល់ថាជាតំបន់ខ្សោងស្ពាកចាំអារាមបាននិយាយថាគ្មាននរណាម្នាក់ត្រឡប់មកពីពួកគេវិញទេនៅឆ្នាំ2024សង្គមត្រូវបានបិទគប់អស់រយៈពេល4ឆ្នាំនីកូមានភាពស៊ាំនឹងវីរុសនេះដូច្នេះគាត់ធ្លាប់ធ្វើការជាអ្នកដឹកជញ្ជូនព្រឹកមួយគាត់បានយកកញ្ចប់មួយទៅផ្ទះអ្នកមានមួយដែលមានស្លាកសញ្ញាគម្រាមបាញ់អ្នកដែលឈ្លានពានគាត់រត់កណ្ដឹងហើយអតិថិជនបានស្ដីបន្ទោសគាត់តាមរយៈឧបករណ៍បំពងសំឡេងមុនពេលសុំឲ្យគាត់ដាក់កញ្ចប់នោះក្នុងប្រអប់ដែលបង្កើតឡើងដោយនាយកដ្ឋានអនាម័យប្រអប់នេះសម្អាតកញ្ចប់មុនពេលផ្ញើវាចូលទៅខាងក្នុងអតិថិជនបដិសេធមិនផ្ដល់ទឹកតែដល់នេកូទេព្រោះគាត់មកយឺតហើយនិយាយថាគាត់ចង់បានអ្នកដឹកជញ្ជូនផ្សេងនៅពេលក្រោយនីកូគិតថាបុរសនោះគ្រាន់តែស្អប់គាត់ដោយសារច្រណែននៅក្នុងឃ្លាំងមួយថៅកែរបស់នេកូគឺលោក Lester គ្រប់គ្រងក្រុមហ៊ុនដឹកជញ្ជូនហើយតាមដានបុគ្គលិករបស់គាត់ដោយតាមដានពួកគេជុំវិញដោយប្រើយន្តហោះគ្មានមនុស្សបើកនឹង Kip Lester សម្គាល់ឃើញថានីកូមិនបានរើទេដូច្នេះគាត់ក៏បានហៅវីដេអូទៅគាត់ហើយបានដឹងថាគាត់កំពុងសម្រាកដោយលេងបាល់បោះនីកូត្រូវបានស្ដីបន្ទោសចំពោះការមិនអើពើនឹងការដឹកជញ្ជូនអតិភិបហើយត្រូវបានបញ្ជូនទៅធ្វើការវិញទន្ទឹមនឹងនេះអេម៉ាចំណាយពេលពេញមួយថ្ងៃរបស់នាងមើលវីដេអូតាមអ៊ីនធឺណិតពេលម្ដាយរបស់នាង Pepper ភ្ញាក់ពីដំណេកអ៊ីមបានសួរនាងថាតើមិត្តភក្តិម្នាក់អាចមកលេងបានឬអត់ Pepper បដិសេធព្រោះវាមិនមានសុវត្ថិភាពសម្រាប់ជំងឺអូតូអ៊ុយមីនរបស់អ៊ីមពួកគេទាំងពីរនាក់ធ្វើតេស្តរកមេរោគហើយប្រឡងជាប់ដោយគ្មានបញ្ហាដូច្នេះអេម៉ាស្រែកដាក់ឪពុករបស់នាងដើម្បីរំលឹកគាត់ឲ្យយកវាទៅដែល William កំពុងហាត់ប្រាណខណៈពេលកំពុងមើលព័ត៌មានអំពីតំបន់ខាដែលទើបបើកថ្មីរបាយការណ៍នានានិយាយថាលក្ខខណ្ឌនៅក្នុងតំបន់ទាំងនោះគឺព្រៃផ្សៃពេលលើសំឡេងកូនស្រីហៅ William ក៏ប្រញាប់ទៅធ្វើតេស្តហើយក៏ប្រឡងជាប់នៅពេលនោះនីកូបានមកដល់ជាមួយកញ្ចប់មួយចំនួនហើយអេម៉ារំភើបចង់សម្លឹងមើលមនុស្សម្នាក់ផ្សេងសម្រាប់ការផ្លាស់ប្ដូរនីកូដាក់អីវ៉ាន់ដែលដឹកជញ្ជូនទៅក្នុងប្រអប់អនាម័យហើយមានអំណរគុណយ៉ាងខ្លាំងដែលបានរកឃើញប្រាក់ទឹកតែដ៏សប្បុរសមួយបន្ទាប់ពីចាក់ចេញពីផ្ទះរបស់អ៊ីម៉ានីកូអង្គុយលើដំបូលមួយសម្រាប់សម្រាកកម្ដងទៀតគាត់បានហៅវីដេអូទៅមិត្តស្រីរបស់គាត់ឈ្មោះ Sarah ដើម្បីបង្ហាញនាងនៅទិដ្ឋភាពដ៏អស្ចារ្យដែលត្រូវបានបំពល់ដោយផ្ទាំងប៉ាណូដ៏ធំរបស់ Lester Sarah ចែករំលែកទេសភាពជាមួយជីដូនរបស់នាងលីតាព្រោះពួកគេទាំងពីរមិនអាចចេញពីអាផាតមិនបានតាមពិតទៅ Nicole និង Sarah មិនបានជួបគ្នាផ្ទាល់ទេហើយគ្រាន់តែណាត់ជួបតាមអ៊ីនធឺណិតប៉ុណ្ណោះក្នុងពេលជាមួយគ្នានេះ Lester ទទួលបានសារពីអតិថិជនម្នាក់ពីព្រោះ Nicole មិនបានបង្ហាញខ្លួនគាត់បានទូរស័ព្ទទៅប្រតិបត្តិការ Drone Dozer ភ្លាមហើយសុំឲ្យគាត់រក Nicole មិនយូរប៉ុន្មានយន្តហោះគ្មានមនុស្សបើក៏បានរកឃើញ Nicole ហើយ Lester ក៏ផ្ញើសារទៅគាត់ដោយនិយាយថាគាត់កំពុងសម្លឹងមើលគាត់ Nicole គ្រាន់តែចង្អុលម្រាមដៃទៅកាមេរ៉ាហើយបន្តដើរទៅមុខទៀតស្រាប់តែរកឃើញចំណុចត្រួតពិនិត្យមួយទាហានបានចង្អុលកាំភ្លើងមករកគាត់ដូច្នេះគាត់ក៏បង្ហាញខ្សែដៃរបស់គាត់ឲ្យពួកគេឃើញយ៉ាងរហ័សហើយពួកគេក៏អនុញ្ញាតឲ្យគាត់ដើរចេញពេលដែលការដឹកជញ្ជូនទាំងអស់នៃថ្ងៃនោះត្រូវបានធ្វើរួចហើយ Nicole ក៏ទៅផ្ទះវិញហើយលាងសម្អាតខ្លួនឲ្យស្អាតបន្ទាប់មកគាត់ធ្វើការលើម៉ូតូរបស់គាត់ហើយទីបំផុតជួសជុលវារួចរាល់ដោយរំភើបចិត្តពេលលើសំឡេងម៉ាស៊ីននីកូបានសន្សំប្រាក់ដើម្បីរត់គេចខ្លួនជាមួយសារ៉ាទៅកាន់តំបន់ Big Sur ដែលជាតំបន់មួយក្នុងរដ្ឋកាលីហ្វ័រញ៉ាដែលមិនមានករណីឃាតកម្មនេះអស់រយៈពេល6ខែមកហើយឥឡូវនេះគាត់គ្រាន់តែត្រូវការទិញខ្សែដៃខុសច្បាប់មួយសម្រាប់សារ៉ាទន្ទឹមនឹងនេះ Pepper ទទួលបានការហៅទូរស័ព្ទពីមិត្តភក្តិម្នាក់ដែលចង់ធ្វើដំណើរហួសពីដែនកំណត់ទីក្រុងហើយដឹងថានាងមានមធ្យោបាយខុសច្បាប់ដើម្បីនាំពួកគេទៅទីនោះ Pepper គិតថ្លៃ$300,000សម្រាប់សេវាកម្មនិងសារដែលទំនាក់ទំនងរបស់នាងនៅក្នុងនាយកដ្ឋានអនាម័យនៅថ្ងៃបន្ទាប់នីកូបានលួចចូលទៅក្នុងអគារដែលគេបោះបង់ចោលមួយហើយបានរកឃើញការិយាល័យដែលគាត់ធ្លាប់ធ្វើការគាត់លេងសើចមួយសន្ទុះហើយសប្បាយចិត្តដែលបានរកឃើញប្រអប់ខ្មៅដៃមួយទន្ទឹមនឹងនេះតារាចម្រៀងមេកំពុងផ្សាយផ្ទាល់សម្រាប់អ្នកតាមដានរបស់នាងលោក Dozer បានផ្ញើប្រាក់ចំនួន$100ទៅនាងហើយប្រាប់នាងថាបទចម្រៀងរបស់នាងបានជួយគាត់ក្នុងអំឡុងពេលបម្រើកងទ័ពមេច្រៀងតាមសំណើរបស់គាត់ដែលកំពុងត្រូវបាន William និង Sarah តាមដានមើលផងដែរទោះជាយ៉ាងណាក៏ដោយ Lita មិនមែនជាអ្នកគាំទ្របទចម្រៀងសោកសៅបែបនេះទេហើយចង់ឲ្យពួកគេអាចស្ដាប់តន្ត្រីសើចៗជំនួសវិញនៅពេលនោះ Nicole បានមកដល់ apartment របស់ពួកគេជាមួយនឹងការដឹកជញ្ជូនពិសេសមួយ Sarah បើកប្រអប់អនាម័យហើយរកឃើញកំណាប់ឲ្យមួយពី Nicole រួមទាំងខ្មៅដៃផងដែរទាំងនេះមានន័យច្រើនសម្រាប់នាងព្រោះនាងជាសិល្បករម្នាក់ពួកគេសន្យាគ្នាថានឹងថាគ្នានៅថ្ងៃណាមួយប៉ុន្តែការសន្ទនាដ៏ផ្អែមល្ហែមរបស់ពួកគេត្រូវបានរំខានដោយការហៅទូរស័ព្ទពី Wester ដែលប្រាប់ Nicole ឲ្យត្រឡប់ទៅធ្វើការវិញបន្ទាប់ពីការផ្សាយផ្ទាល់ចប់មេបានផ្ញើសារទៅ Dozer ដើម្បីអរគុណគាត់ចំពោះការបរិច្ចាគដ៏ច្រើនហើយបញ្ចុះបញ្ចូលគាត់ឲ្យធ្វើការហើយជាវីដេអូនាងផ្ដល់ជូនដើម្បីធ្វើជាអ្នកស្ដាប់ដែលរស់រាយរាក់ទាក់ដូច្នេះលោក Dozer ពន្យល់ថាគាត់បានជាប់ឃុំឃាំងតាំងពីមុនពេលចូលកាន់តំណែងជាខូគាត់បានអង្គុយលើរទេះរុញក្នុងអំឡុងសង្គ្រាមហើយនៅពេលដែលគាត់ត្រឡប់មកផ្ទះវិញមនុស្សមិនអើពើនឹងគាត់ដូចដែលពួកគេតែងតែធ្វើចំពោះជនពិការដូច្នេះនៅទីបំផុតគាត់ក៏ឈប់ចេញពីផ្ទះគាត់មិនបាននៅខាងក្រៅអស់រយៈពេល6ឆ្នាំហើយលោក Dozer បង្ហាញយន្តហោះគ្មានមនុស្សបើករបស់គាត់ដល់លោកមេហើយបញ្ជាក់ថាស្ថានភាពនៅទីនោះអាក្រក់ដូចដែលប្រព័ន្ធផ្សព្វផ្សាយបាននិយាយនៅយប់នោះបានរកឃើញបុរសម្នាក់ដែលបានរត់គេចខ្លួនចេញពីតំបន់ខបុរសនោះស្បត់ថាគាត់ស្អាតស្អំប៉ុន្តែអ៊ីនទីងកំបិតចេញមកចាក់គាត់រហូតដល់ស្លាប់ទន្ទឹមនឹងនេះនីកូបានដំឡើងម៉ាស៊ីនបញ្ចាំងនៅក្នុងទីធ្លារបស់គាត់ដើម្បីចាក់ភាពយន្តសម្រាប់ការណាត់ជួបតាមអ៊ីនធឺណិតរបស់គាត់ជាមួយសារ៉ាពួកគេត្រូវបានរំខានដោយលេថាដែលនិយាយថានាងមានអារម្មណ៍មិនស្រួលខ្លួនហើយចាប់ផ្ដើមក្អកសារ៉ាប៉ះថ្ងាសរបស់នាងហើយបញ្ជាក់ថានាងមានគ្រុនក្តៅក្នុងរយៈពេលត្រឹមតែ2វិនាទីប៉ុណ្ណោះនាយកដ្ឋានអនាម័យបានឡោមព័ទ្ធអគារនោះភ្នាក់ងារបានរត់កណ្ដឹងរបស់សារ៉ាប៉ុន្តែនាងមិនអើពើនឹងពួកគេទេដូច្នេះពួកគេក៏ចាប់ផ្ដើមគូសទ្វារហើយត្រៀមខ្លួនដើម្បីយកវាចុះមកទោះយ៉ាងណាក៏ដោយអ៊ីមបានមកដល់ហើយប្រាប់ពួកគេថាពួកគេមានអាផាតមិនខុសសារ៉ាសម្លឹងមើលកាមេរ៉ាសុវត្ថិភាពពីរបៀបដែលភ្នាក់ងារទាំងនោះលួចចូលទៅក្នុងផ្ទះអ្នកជិតខាងរបស់នាងហើយព្យាយាមចាប់ខ្លួននាងអ្នកជិតខាងដែលអស់សង្ឃឹមបានមកមាត់ទ្វាររបស់សារ៉ាហើយអង្វរសូមជំនួយដូច្នេះសារ៉ាក៏ពិចារណាបើកវាយ៉ាងណាក៏ដោយនីកូបានបញ្ចុះបញ្ចូលនាងឲ្យនៅស្ងៀមដើម្បីសុវត្ថិភាពផ្ទាល់ខ្លួនរបស់នាងភ្នាក់ងារបានចាប់ខ្លួនស្ត្រីនោះហើយនាំនាងចេញយ៉ាងរហ័សបន្ទាប់មកអ៊ីមបានរត់កណ្ដឹងរបស់សារ៉ាហើយនិយាយថាគាត់ដឹងថានាងនៅទីនោះដូច្នេះសារ៉ាត្រូវបង្ខំចិត្តឆ្លើយអេមេជម្រាបនាងថាមានករណីជាច្រើនបានកើតឡើងនៅក្នុងអគារនេះហើយសួរថាតើនាងបានចាក់ចេញពីអាផាតមិនហើយឬនៅសារ៉ាស្បត់ថានាងមិនទាន់បានធ្វើដូច្នោះទេដូច្នេះអ៊ីមក៏ចាក់ចេញក្រោយមកសារ៉ាបានគ្រប់ខ្លួនទាំងមូលរបស់នាងហើយយកថ្នាំមួយចំនួនទៅឲ្យលីតាដែលនៅតែប្រាប់នាងឲ្យនៅឲ្យឆ្ងាយពីនាងមិនយូរប៉ុន្មាននីកូក៏ទៅដល់អាផាតមិនប៉ុន្តែគាត់និងសារ៉ានៅតែនិយាយគ្នាតាមអេក្រង់របស់ពួកគេសារ៉ាប្រាប់គាត់ថាលីតាមានគ្រុនក្តៅដូច្នេះនាងនឹងមិនប្រឡងជាប់នៅពេលព្រឹកទេដែលមានន័យថាភ្នាក់ងារនឹង
យកពួកគេទាំងពីរនាក់បដិសេធមិនបោះបង់ចោលសារ៉ាឥឡូវនេះនីកូចំណាយពេលមួយយប់អង្គុយនៅខាងក្រៅទ្វារផ្ទះរបស់សារ៉ាហើយពួកគេជែកគ្នាអំពីអនុស្សាវរីយ៍ដែលពួកគេចូលចិត្តជាមួយគ្នាទន្ទឹមនឹងនេះដែរវីលៀមពាក់ម៉ាស់អុកស៊ីសែនហើយព្យាយាមចាក់ចេញពីផ្ទះប៉ុន្តែគាត់ត្រូវបានភេប្រចាប់បានគាត់ស្បត់ថាគាត់មានកិច្ចប្រជុំការងារប៉ុន្តែភេប្រមិនជឿគាត់ទេហើយចង្អុលបង្ហាញថារាល់ពេលដែលគាត់ចាក់ចេញគាត់តែងតែនាំរឿងមកខ្វក់មកលើកូនស្រីរបស់ពួកគេវីលៀមរំលឹកនាងថាការងាររបស់គាត់គឺចិញ្ចឹមពួកគេឲ្យមានអាហារដូច្នេះភេប្របានអនុញ្ញាតឲ្យគាត់ទៅដោយស្ទាក់ស្ទើរហើយប្រាប់គាត់ឲ្យដុតសម្លៀកបំពាក់របស់គាត់នៅពេលគាត់ត្រឡប់មកវិញបន្ទាប់មកភេប្របានពិនិត្យមើលអ៊ីម៉ាដែលគិតថាឪពុករបស់នាងកំពុងធ្វើអ្វីដែលគ្រោះថ្នាក់ខ្លាំងណាស់នាងហៅខ្លួនឯងថាទុំខ្សោយហើយសួរថាតាមម្ដាយរបស់នាងចង់យីនាងខុសប្លែកពីគេដែរឬទេប៉ុន្តែភេប្រស្បត់ថានាងល្អឥតខ្ចោះដូចដែលនាងជាប៉ុន្មាននាទីក្រោយមកវីលៀមបានជួបជាមួយមេដែលត្រូវបានស្លៀកពាក់ខ្លែងខ្លួននិងពាក់របាំងមុខដើម្បីនៅជាមួយគាត់ដូចសពមួយដងទោះជាយ៉ាងណាក៏ដោយវីលៀមធុញទ្រាន់នឹងរបាំងមុខហើយបានដោះវាចេញមុនពេលពួកគេសម្អាតពេលវីលៀមត្រឡប់មកផ្ទះវិញភេប្រឃើញគាត់ដុតសម្លៀកបំពាក់របស់គាត់ព្រឹកបន្ទាប់សារ៉ាធ្វើតេស្តរកមេរោគនៅលើទូរស័ព្ទរបស់នាងប្រឡងជាប់ប៉ុន្តែលីតាមិនជាប់ទេដូច្នេះកម្មវិធីនិយាយថាភ្នាក់ងារនឹងទៅដល់ទីនោះឆាប់នេះនីកូភ្ញាក់ពីដំណេកនៅខាងក្រៅហើយអ្វីទាំងអស់ដូច្នេះគាត់សូមឲ្យសារ៉ារត់គេចខ្លួនជាមួយគ្នាទោះជាយ៉ាងណាក៏ដោយសារ៉ាបដិសេធមិនបោះបង់ចោលលីតាទេហើយប្រាប់គាត់ឲ្យចាក់ចេញដោយគ្មាននាងនីកូសន្យាថាគាត់នឹងរកដំណោះស្រាយហើយប្រញាប់ចេញពីអគារខណៈពេលដែលសារ៉ាកំពុងមានបញ្ហាសុខភាពនៅតាមផ្លូវចេញ Nico បានទូរស័ព្ទទៅ Lester ហើយស្នើសុំទិដ្ឋាការការពារខ្លួនពី Lester មិនអាចជួយអ្វីបានក្រៅពីប្រាប់គាត់ថា Piper និង William អាចធ្វើបានដោយបង្ហាញថាកញ្ចប់ដែលគាត់កំពុងដឹកជញ្ជូននោះជាខ្សែដៃខុសច្បាប់បន្ទាប់ពីឈប់នៅផ្ទះរបស់គាត់ដើម្បីយកប្រាក់សន្សំរបស់គាត់ Nico ក៏ប្រញាប់ប្រញាល់ទៅកាន់វិមាននោះហើយនិយាយជាមួយគូស្វាមីភរិយាដើម្បីសុំជំនួយ William ធ្វើពុតជាមិនដឹងពីអ្វីដែលគាត់កំពុងនិយាយរួចក៏បិទទូរស័ព្ទបន្ទាប់មកគាត់និង Piper បានឆ្លោះប្រកែកគ្នាព្រោះមានតែមនុស្សដែលគួរឲ្យទុកចិត្តនៅក្នុងបណ្ដាញរបស់ពួកគេប៉ុណ្ណោះដែលគួរដឹងអំពីអាជីវកម្មរបស់ពួកគេប៉ុន្តែហាក់ដូចជាមាននរណាម្នាក់បានលេចធ្លីព័ត៌មាននោះដោយអស់សង្ឃឹមក្នុងការសម្អាតភាពរញ៉េញ៉ៃភេទប្រាប់ Nico ថា William គ្រាន់តែប្រុងប្រយ័ត្នប៉ុណ្ណោះហើយសួរគាត់ថាអ្នកណាប្រាប់គាត់អំពីរឿងទាំងនោះ Nico អះអាងថាគ្មាននរណាម្នាក់ធ្វើដូច្នោះទេគាត់គ្រាន់តែទីដោយសារតែពួកគេមានទ្រព្យសម្បត្តិច្រើនហើយអាចមានទំនាក់ទំនងគ្នាភេទធ្វើពុតជាគ្មានខ្សែដៃនៅសល់ទេប៉ុន្តែបានឲ្យគាត់នៅអាសយដ្ឋានមួយដែលគាត់អាចទៅយកវាបានខណៈពេលដែរ Nico ប្រញាប់ប្រញាល់ជិះកង់ទៅទីតាំងនោះ Sarah បានសម្លឹងមើលលេថាដែលបានប្រាប់នាងនៅពាក្យចុងក្រោយមួយចំនួនដែលពោពេញដោយសេចក្តីស្រឡាញ់មុនពេលស្លាប់នៅទីបំផុត Nico បានទៅដល់អគារដែលគេបោះបង់ចោលមួយហើយបានជួប M ដែលបង្ហាញគាត់នៅកុំព្យូទ័ររបស់គាត់ហើយសួររកអត្តសញ្ញាណរបស់មនុស្សដែល Nico ចង់ជួយសរសេរកម្មវិធីខ្សែដៃ Nico ស្ទាក់ស្ទើរក្នុងការនិយាយច្រើនដូច្នេះ M ស្បត់ថាគាត់នៅខាងគាត់ហើយលើកដៃជាកាយវិការនៃសិទ្ធិឆន្ទៈពេល Nico អង្រួនវា M ចាក់គាត់ហើយទាមទារឲ្យស្គាល់ឈ្មោះមនុស្សដែលឆ្លងមេរោគ Nikiko ដែលខឹងសម្បាបានបោកក្បាលគាត់ដើម្បីរំដោះខ្លួនរួចក៏ធីកប្រអប់ដែលភ្ជាប់ទៅកុំព្យូទ័រតែបែរជាឃើញថាវាទេស្អាតវាប្រែថា Paper បានបញ្ជូនគាត់ទៅអន្ទាក់មួយថែអ្នកយាមរបស់គាត់ដូច្នេះ Nico ក៏រត់ឡើងជណ្ដើរខណៈពេលដែលមុខរបួសរបស់គាត់នៅតែបន្តហូរឈាមមិនយូរប៉ុន្មានឆ្នាំបានបើការបាញ់ប្រហារហើយ Nico ត្រូវលាក់ខ្លួននៅពីក្រោយគ្រឿងចាក់មួយចំនួនខណៈពេលកំពុងលួចលាក់នៅជុំវិញបន្ទប់ពេលគាត់រកឃើញកំប៉ុងមួយគាត់បោះវាទៅទីផ្ទុយដើម្បីរំខានយ៉ាងណាក៏ដោយឆ្នាំបានតាមសម្លេងនោះហើយរកគាត់ឃើញពេលពួកគេហៀបនឹងចាប់ខ្លួនគាត់ប៊ូមស្រាប់តែលេចមុខមកនៅពីក្រោយពួកគេហើយវាបរោះពីរនាក់ឲ្យសន្លប់មុនពេលដកកាំភ្លើងរបស់ពួកគេហើយអូស Nico ចេញទៅពេលពួកគេចេញដំណើរប៊ូមបញ្យល់ថាគាត់ធុញទ្រាន់នឹងបរោះរបស់អ៊ីមដែលទុកសាកសពនៅក្នុងអគាររបស់គាត់ដូច្នេះគាត់ក៏ចាប់ផ្ដើមបះបោរប្រឆាំងនឹងពួកគេមិនយូរប៉ុន្មានឆ្នាំពីរនាក់ទៀតបានលេចចេញមកដូច្នេះអ្នកទាំងពីរបានលាក់ខ្លួនហើយប៊ូមក៏បើកការបាញ់ប្រហារពួកអ្នកយាមក៏លាក់ខ្លួនដែរហើយលួចលាក់ដោយប្រុងប្រយ័ត្នដើម្បីព្យាយាមរកពួកគេប៊ូមvừaអាចផ្ដួលអ្នកយាមម្នាក់ដោយវាគាត់នឹងទ្វារទូទឹកកកហើយនីកូបានវាអ្នកយាមម្នាក់ទៀតដោយបំពង់ដើម្បីផ្ដួលគាត់ឲ្យសន្លប់សម្លេងរត់មួយបន្លឺឡើងហើយ Nico រត់ចុះទៅជាន់ក្រោមប៉ុន្តែប៊ូមនៅស៊ូខណៈពេលដែល Nico ជិះកង់ចេញទៅ William បានទូរស័ព្ទទៅ Lester ហើយទាមទារឲ្យដឹងថា Nico នៅឯណា Lester អះអាងថា Nico មិនធ្វើការថ្ងៃនេះទេប៉ុន្តែ William មិនជឿគាត់ទេដូច្នេះ Lester បែរជាកុហកហើយនិយាយថា Nikiko បានបិទ GPS របស់គាត់បន្ទាប់ពីពួកគេដាក់ទូរស័ព្ទចុះ William បានប្រាប់ Paper ថា Lester ពិតជាបានបង្ហើបអាថ៌កំបាំងរបស់ពួកគេ Nico បានត្រឡប់ទៅផ្ទះវិញដើម្បីមើលរបួសរបស់គាត់ហើយបានទទួលទូរស័ព្ទពី Sarah ដែលប្រាប់គាត់ថា Lita បានស្លាប់ទៅហើយដោយមានអារម្មណ៍ខុសឆ្គងខ្លាំងពេក Nico បានសុំទោសដែលមិនបានទទួលលិខិតឆ្លងដែនទាន់ពេលហើយប្រាប់នាងឲ្យលាក់ខ្លួននៅពេលដែលភ្នាក់ងារមករកនាងទន្ទឹមនឹងនេះដែរ May និង Doser នៅតែជាគ្នាព្រោះពួកគេបានខ្លាចជាមិត្តល្អនឹងគ្នា May ចែករំលែកថា William គឺជាអតីតនាយកប្រតិបត្តិផលិតកម្មចម្រៀងដែលបានសន្យាថានឹងធ្វើឲ្យនាងខ្លាចជាតារាគាត់បាននាំនាងទៅម៉ូតែលនោះមុនពេលជំងឺរាតត្បាតចាប់ផ្ដើមដូច្នេះនាងត្រូវបានជាប់នៅទីនោះហើយគាត់បានប្រើប្រាស់នាងមានអារម្មណ៍ខូចចិត្តយ៉ាងខ្លាំងខណៈដែលនាងពន្យល់ពីអារម្មណ៍ឯការបស់នាងនិងរបៀបដែលនាងគ្មានអនាគតព្រោះជាក់ស្ដែងនឹងគ្មានកំណត់ត្រាក្នុងអាជីពរបស់នាងឡើយនៅពេលនោះនាងទទួលបានសារពី William ដែលនិយាយថាគាត់ចង់ជួបនាងយប់នេះមិនឆ្លើយតបគាត់ទេដូច្នេះគាត់ចាប់ផ្ដើមផ្ញើសារឥតបានការទៅនាង Doser គាត់សម្គាល់ឃើញទុកព្រួយរបស់ May ហើយលើកទឹកចិត្តនាងឲ្យក្រោកឈរឡើងដោយខ្លួនឯង May ប្រាប់ William ថានាងមិនចង់ជួបគាត់ទៀតទេហើយនោះធ្វើឲ្យ William ផ្ញើសារមកនាងកាន់តែច្រើនគាត់ក៏ទូរស័ព្ទទៅនាងឥតឈប់ឈរដូច្នេះនៅទីបំផុត May ក៏លើកទូរស័ព្ទដើម្បីបែកគ្នាជាមួយគាត់ផ្ទាល់នៅពេលដែលលោក William ទូចលោកស្រី May បានបង្ហាញថានាងមានខ្សែអាត់សម្លេងរបស់គាត់ដែលសន្យាថានឹងឆ្លងកាត់ភាពសាមពីទីផ្សារងឹតប្រសិនបើគាត់មិនទុកនាងឲ្យនៅម្នាក់ឯងទេនាងនឹងបង្ហោះវីដេអូទាំងនោះតាមអ៊ីនធឺណិតទាំងអស់នេះត្រូវបានឬដោយ Paper នៅខាងក្រៅការិយាល័យរបស់ស្វាមីនាង William ដែលខឹងខ្លាំងក៏ដាក់ទូរស័ព្ទចុះហើយទៅយកកាំភ្លើងរបស់គាត់តែបែរជាបាត់ទៅវិញ Paper បានបង្ហាញខ្លួននៅក្បែរគាត់ជាមួយនឹងកាំភ្លើងនៅក្នុងដៃរបស់នាងហើយបង្ហាញថានាងតែងតែដឹងអំពីទំនាក់ទំនងស្នេហារបស់គាត់នាងមិនខ្វល់ថា William មានគូស្នេហ៍ឬអត់ទេប៉ុន្តែនាងចង់ការពារកូនស្រីរបស់នាងហើយ William បន្តធ្វើឲ្យនាងគ្រោះថ្នាក់ជាមួយនឹងការរត់គេចខ្លួនរបស់គាត់ William ព្យាយាមនិយាយរឿងប៉ុន្តែ Paper បានចង្អុលកាំភ្លើងមកគាត់ហើយទាត់គាត់ចេញពីផ្ទះបន្ទាប់មក Paper ទូរស័ព្ទទៅ May ហើយប្រាប់នាងឲ្យរត់ព្រោះ William នឹងមករកនាង May ទូរស័ព្ទទៅ Doser ភ្លាមដែលយល់ព្រមឲ្យនាងស្នាក់នៅជាមួយគាត់ Nico មកដល់វិមាននៅពេលដែល William កំពុងចាក់ចេញនៅក្នុងឡានរបស់គាត់ដូច្នេះគាត់ក៏លួចចូលតាមទ្វារដែលបើកចំហ Lester ឃើញទីតាំងរបស់ Nikiko នៅលើ Gibbs ហើយ Piper ដើម្បីប្រមាននាងក្នុងពេលជាមួយគ្នានេះ
នាយកដ្ឋានអនាម័យបានឡោមព័ទ្ធអគាររបស់សារ៉ាដូច្នេះនាងព្យាយាមទូរស័ព្ទទៅ Nicole ប៉ុន្តែគាត់មិនអើពើនឹងទូរស័ព្ទរបស់គាត់ដើម្បីជៀសវាងការចាប់បានបន្ទាប់មកសារ៉ាថតរូបឡានដឹកសម្រាមអ៊ីមនិងភ្នាក់ងាររបស់គាត់បានទៅដល់ទ្វាររបស់សារ៉ាហើយវាយកំទេចវាសារ៉ាលាក់ខ្លួននៅក្នុងបន្ទប់គេងរបស់នាងហើយនៅពេលដែលភ្នាក់ងារម្នាក់មករកនាងបានវាយគាត់ឲ្យសន្លប់ដោយវាយគាត់បន្ទាប់មកនាងយកឈុតការពារគ្រោះថ្នាក់របស់គាត់ហើយពាក់វារបាំងមុខនេះបិទបាំងមុខរបស់នាងដូច្នេះនាងអាចធ្វើពុតជាភ្នាក់ងារបាននាងជួយអ្នកដទៃទៀតឬសាកសពរបស់លីតាដាក់ក្នុងថង់មួយហើយចាក់ចេញពីអាផាតមិនដោយគ្មានការសង្ស័យខណៈពេលដែល Nicole លួចលាក់នៅជុំវិញវិមានដើម្បីរកខ្សែដៃ paper បានលាក់អ៊ីម៉ានៅក្នុងបន្ទប់ទឹកបន្ទាប់មកនាងបានប្រឈមមុខនឹង Nicole ហើយចង្អុលកាំភ្លើងទៅគាត់ដោយស្ដីបន្ទោសគាត់ចំពោះការបង្ហាញកូនស្រីរបស់នាង Nico បញ្យល់ថាគាត់ក៏កំពុងព្យាយាមជួយសង្គ្រោះមនុស្សជាទីស្រឡាញ់ម្នាក់ដែរហើយស្បត់ថាគាត់មិនបានប្រាប់អ្នកណាអំពីរឿងរបស់នាងទេគាត់គ្រាន់តែចង់បានខ្សែដៃមួយប៉ុណ្ណោះ Paper មានការអាណិតអាសូរចំពោះគាត់ហើយបានទាញកុំព្យូទ័ររបស់នាងចេញដើម្បីសរសេរកម្មវិធីលិខិតឆ្លងដែនជាមួយព័ត៌មានរបស់ Sarah ដែលចំណាយពេល 2-3 នាទីនៅ Motel May ព្យាយាមចេញដំណើរក្នុងឡានរបស់នាងប៉ុន្តែវាមិនអាចចាប់ផ្ដើមដំណើរការបានទេនៅពេលនោះ William បានមកដល់ហើយគូបង្អួចរបស់នាងដើម្បីបំបែកវាគាត់ចាប់ក្ររបស់ May ហើយព្យាយាមយកនាងចេញខណៈពេលកំពុងច្របាច់កនាងភ្លាមនោះយន្តហោះគ្មានមនុស្សបើករបស់ Dozer បានលេចចេញនៅពីលើពួកគេហើយបាញ់ចំក្បាល William ដើម្បីសម្លាប់គាត់ May ស្រែកហើយមើលយន្តហោះគ្មានមនុស្សបើកហោះចេញទៅដោយភ្ញាក់ផ្អើលខណៈពេលដែល Dozer ផ្ញើសារទៅនាងថាគាត់នឹងការពារនាងជានិច្ចពេលសាកសពរបស់ Lita ដាក់ក្នុងឡានដឹកសម្រាមហើយសារ៉ារងចាំរហូតដល់មនុស្សគ្រប់គ្នារវល់ហើយក៏រត់ចេញនៅក្នុងអាផាតមិននោះទីបំផុតបានរកឃើញភ្នាក់ងារដែលសន្លប់ហើយប្រាប់ឆ្មាំឲ្យស្វែងរកជនរត់គេចខ្លួនប៉ុន្មាននាទីក្រោយមកនៅពេលដែលសារ៉ាធ្វើដំណើរដល់ផ្លូវនាងត្រូវបានឡោមព័ទ្ធដោយក្រសួងអនាម័យអ៊ីមដោះរបាំងមុខរបស់នាងចេញហើយនាងថាល្ងងដែលរត់នាងត្រូវបានចាក់សោជាមួយ Lita ពេញមួយពេលនេះដូច្នេះប្រសិនបើនាងឆ្លងមេរោគដែលនាងនឹងបង្ហាញរោគសញ្ញារួចហើយនោះមានន័យថានាងមានភាពស៊ាំដូច្នេះសារ៉ាចង់បានសេរីភាពទោះយ៉ាងណាក៏ដោយអ៊ីមធ្វើឲ្យភ្នាក់ងារចាប់ខ្លួននាងមួយសន្ទុះក្រោយមក Nicole បានប្រញាប់ប្រញាល់ចូលទៅក្នុងអាផាតមិនប៉ុន្តែបានរកឃើញតែអ៊ីមដែលបានចែករំលែករឿងរ៉ាវរបស់គាត់ធ្លាប់បើកបររថយន្តដឹកសម្រាមឲ្យនាយកដ្ឋានអនាម័យប៉ុន្តែថ្នាក់លើរបស់គាត់ទាំងអស់បានចាប់ផ្ដើមស្លាប់ដូច្នេះគាត់បានក្លាយជាអ្នកដឹកនាំអ៊ីមគិតថា Nicole មិនដឹងថាពួកគេមានសំណាងប៉ុណ្ណាដែលមានភាពស៊ាំនោះទេព្រោះវាមានន័យថាពួកគេបានក្លាយជាព្រះពួកគេអាចដើរជុំវិញទីក្រុងហើយធ្វើអ្វីដែលពួកគេចង់បានដោយគ្មានផលវិបាកភ្លាមនោះ Emmet បានទាញកាំបិតរបស់គាត់ចេញហើយព្យាយាមវាយប្រហារ Nicole ដែលបានយកខ្មៅដៃរបស់ Sarah មកចាក់អ៊ីមចំកញ្ចឹងក្មូនអ៊ីមដើរជំពប់ជើងពេញបន្ទប់ពី3នាទីមុនពេលហូរឈាមរហូតដល់ស្លាប់នៅតាមផ្លូវចេញ Nico បានរកឃើញទូរស័ព្ទរបស់ Sarah ហើយបានឃើញរូបថតឡានដឹកទឹកស្អាតគាត់ទូរស័ព្ទទៅ Wester ហើយនិយាយថាគាត់ជំពាក់គាត់មួយសម្រាប់ការនិយាយអំពីគាត់ដូច្នេះ Lester បានស្នើសុំលេខសម្គាល់របស់ឡានដឹកទំនិញហើយតាក់ទង Dozer ដើម្បីចាប់ផ្ដើមការស្វែងរកដោយប្រើយន្តហោះគ្មានមនុស្សបើកក្នុងរយៈពេលត្រឹមតែប៉ុន្មាននាទីប៉ុណ្ណោះរថយន្ត Dozer បានរកឃើញឡានដឹកទំនិញដែលកំពុងមកដល់តំបន់ខាដែលនៅជិតបំផុត Nico បើកឡានលឿនតាមដែលអាចធ្វើទៅបានហើយមកដល់ទាន់ពេលឃើញសារ៉ាត្រូវបានអូសចេញពីឡានឆ្មាំបានត្រៀមខ្លួនបាញ់ប្រហារប៉ុន្តែសារ៉ាបានរត់ចេញទៅជួបគាត់នៅពាក់កណ្ដាលផ្លូវហើយ Nicole អាចពាក់ខ្សែដៃនោះនៅលើកដៃរបស់នាងបាននៅពេលដែលភ្នាក់ងារចាប់សារ៉ាម្ដងទៀត Nicole ចង្អុលទៅខ្សែដៃហើយភ្នាក់ងារស្កេនវាដើម្បីបញ្ជាក់ថានាងមានភាពស៊ាំពួកគេគ្មានជំរឿអ្វីក្រៅពីដោះលែងនាងឡើយឥឡូវនេះសារ៉ានិង Nico អាចកាន់ដៃគ្នានិងចែករំលែកស្នាមថាប់ដំបងរបស់ពួកគេបានហើយ3ខែក្រោយមកមេកំពុងផ្សាយផ្ទាល់ដោយសុវត្ថិភាពពីផ្ទះរបស់នាងទីបំផុត Dozer បានយកក្រដាសចេញពីបង្អួចរបស់គាត់ព្រោះគាត់មានអារម្មណ៍ថានៅរស់ឡើងវិញហើយបានអញ្ជើញមេឲ្យទៅឆ្នេរដោយបង្ហាញនាងនៅទេសភាពនៅលើយន្តហោះដ្រូនរបស់គាត់នៅលើព័ត៌មាន William និង M កំពុងត្រូវបានលាតត្រដាងពីឧក្រិដ្ឋកម្មរបស់ពួកគេដោយសារវីដេអូរបស់ May ហើយឥឡូវនេះផ្ទះរបស់ Paper កំពុងត្រូវបានស៊ើបអង្កេត Paper បានលែងអ្នកបម្រើរបស់នាងហើយឲ្យនាងត្រឡប់ទៅផ្ទះវិញដើម្បីជួបក្រុមគ្រួសាររបស់នាងទន្ទឹមនឹងនេះដែរ Lester បានទទួលកញ្ចប់មួយដែលមានសំបុត្រមួយច្បាប់ពី Nicole ដែលបញ្ជាក់ថាគាត់និង Sarah បានរត់គេចខ្លួនដោយសុវត្ថិភាពនៅខាងក្នុងកញ្ចប់មានខ្សែដៃភាពស៊ាំត្រូវប្រាកដថាជាវនឹងបើកការជូនដំណឹងដើម្បីអ្នកអាចមើលវីដេអូដូចនេះបានច្រើនទៀតអរគុណសម្រាប់ការទស្សនា